របស់សិកាគុំមកតាមទីនេះទៅវិញទៅរកទៅមកតាមផ្លែផ្លែកានចាំតែនឹងឯងហ្នឹងមកតាមរីវិធើហើយចាំបាត់តែទៅនៅទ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 ៅคนเนี่ยทำมันมันต้องใช้